Thank you.
ពីព្រេងនាយមានសត្វប្រពើមួយមានរូបរាងស្គមសតតែស្បែកអណ្ដាតឆ្អឹងហើយនៅក្នុងបងនោះគឺអស់ទឹកហើយមានចៅមាននប់មួយបានបរទេសកាត់តាមមកហើយអ៊ុំវិអចាំណែមកម៉ាក់អូម៉ាអឺ